កងកម្លាំងរបស់អ៊ុយក្រែនអាចនឹងវាយសម្រុកចូលទៅក្នុងដែនដីរបស់រុស្ស៊ីនឹងកាន់តែលឿនជាងនឹងទៀតប្រសិនបើទីក្រុង Washington អនុញ្ញាតឲ្យពួកទាហានអ៊ុយក្រែនប្រើប្រាស់អាវុធទំនើបនៅក្នុងការធ្វើប្រតិបត្តិការនឹងការស៊ើបការសម្ងាត់របស់អ៊ុយក្រែនហើយនឹងអាវុធដែលផ្ដល់ដោយសហរដ្ឋអាមេរិកគឺប្រភេទអាវុធប្រភេទ HIMARS បងប្អូននៅចាំបានហើយប្រភេទអាវុធប្រភេទ HIMARS ហ្នឹងគឺត្រូវបានគេប្រើប្រាស់យ៉ាងខ្លាំងនៅក្នុងប្រតិបត្តិការនឹងឲ្យព័ត៌មានចុងក្រោយកាលពីម្សិលមិញក៏ចឹងដែរម្សិលមិញអាវុធរបស់អាមេរិកគឺ HIMARS នោះបានគេប្រើដើម្បីកំទេចស្ពាន2ធំធំដែលអាចរុស្ស៊ីដឹកកងកម្លាំងមកជួយខ្លួនបានហ្នឹងគឺ HIMARS បាញ់ទៅកំទេចស្ពានតែមិនឲ្យរុស្ស៊ីយកទ័ពមកជំនួយបានអញ្ចឹងបាញ់ពីចម្ងាយ HIMARS បានពីចម្ងាយអ្វីដែលសំខាន់របស់ HIMARS ហ្នឹងគឺគេហៅថាសុខសន្តិភាពនៅក្នុងការបាញ់ហ្នឹងគឺបាញ់ចំល្អណាស់សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅពេលនេះម៉ោង8ព្រឹកម៉ោងនៅរដ្ឋធានី Washington ទៅជាថ្ងៃសៅរ៍ទី17ខែសីហាបងប្អូនបានស្ដាប់ឮខ្ញុំឮទេបើឮចុចមេដៃមួយមកបាទមានអ្នកដែលឲ្យសញ្ញាមកថាឮណាសូមអរគុណអញ្ចឹងនេះគឺជាការចែករំលែកចំណេះដឹងមួយផ្អែកទៅលើស្ថានភាពនៅក្នុងប្រទេសរុស្ស៊ីម្ដងអានេះជាអត្ថបទរបស់ខាង VOA ដែលចេញផ្សាយតាំងពីថ្ងៃទី14ខែសីហាប៉ុន្តែដោយសារតែវាមានចំណុចល្អជាការសិក្សាស្វែងយល់ជាចំណេះដឹងមិនមែនជាព័ត៌មានក្តៅទេណាជាចំណេះដឹងអញ្ចឹងហើយបានជាខ្ញុំចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានដឹងនិងស្វែងយល់ផងយើងមើលតែចំណងជើងអត្ថបទនេះគឺអាចយល់បានហើយចំណងជើងអត្ថបទនេះបញ្ជាក់ថាគឺដោយសារតែការមានការយកការល្អ intelligence គឺការស៊ើបការល្អហើយនឹងអាវុធដែលផ្ដល់ដោយសហរដ្ឋអាមេរិកត្រូវបានគេមើលឃើញថាជាកន្លឹះសំខាន់សម្រាប់ការចូលវាយប្រហាររបស់អ៊ុយក្រែននៅក្នុងតំបន់ Kursk របស់រុស្ស៊ីអញ្ចឹងគឺគេផ្ដល់តម្លៃទៅលើការស៊ើបការសម្ងាត់របស់ខាងអ៊ុយក្រែនបានល្អមកមានអ្នកថាលឺខ្សោយហ៎ចាំខ្ញុំដាក់មីក្រូមីក្រូហ្វូនចំមុខវិញចេះតើបើជាឮជាងមុនណាឮជាងមុនហ្នឹងហើយឥឡូវឮជាងមុនឥឡូវដាក់មីក្រូហ្វូនមកចេះហ្នឹងបើមានអីឲ្យជា feedback ជា comment មកខ្ញុំនឹងចែករំលែកអញ្ចឹងគឺក្នុងអត្ថបទនេះផ្ដោតទៅលើបញ្ហា2គឺទី1គេហៅថាការស៊ើបការសម្ងាត់របស់អ៊ុយក្រែនដ៏ល្អ superb ហ្នឹងគឺបានតែល្អខ្លាំងហ្មងការស៊ើបការសម្ងាត់ដ៏ល្អខ្លាំងរបស់អ៊ុយក្រែនហើយនឹងអាវុធដែលផ្ដល់ដោយសហរដ្ឋអាមេរិកត្រូវបានគេផ្ដល់កិត្តិយសកិត្តិនាមថាជាផលប្រយោជន៍សំខាន់ក្នុងការជួយឲ្យអ៊ុយក្រែនបានរុលទៅមុខយ៉ាងរហ័សនៅក្នុងទឹកដីរបស់រុស្ស៊ីណាអញ្ចឹងបានន័យថាដោយសារតែមានការស៊ើបការសម្ងាត់របស់ខាងអ៊ុយក្រែននោះប្រកែដែរអ្នកវិភាគខ្លះនិយាយជឿជាក់ថាអ្នកវិភាគខ្លះជឿជាក់ថាកងកម្លាំងរបស់រុស្ស៊ីកងកម្លាំងរបស់អ៊ុយក្រែនអាចនឹងវាយសម្រុកចូលទៅក្នុងដែនដីរបស់រុស្ស៊ីនឹងកាន់តែលឿនជាងនឹងទៀតប្រសិនបើទីក្រុង Washingtonអនុញ្ញាតឲ្យពួកទាហានអ៊ុយក្រែនប្រើប្រាស់អាវុធទំនើបនៅក្នុងការធ្វើប្រតិបត្តិការហ្នឹងនេះព័ត៌មាននេះត្រឹមកាលពីថ្ងៃពុធទេណាវាយ៉ាងចាស់បន្តិចគឺខ្ញុំមិនយកតាមព័ត៌មានហ្នឹងទេខ្ញុំនឹងបន្ថែមបច្ចុប្បន្នភាពឲ្យតែម្ដងមកដល់ត្រឹមថ្ងៃនេះគឺទាហានរបស់អ៊ុយក្រែនបានចូលវាយកបានភូមិនិងក្រុងជាង80ហើយនៅក្នុងនេះគឺត្រឹមថ្ងៃទី9ដាក់ថាត្រឹម70ប៉ុន្តែឥឡូវខ្ញុំផ្ដល់ខ្ញុំ highlight កន្លែងហ្នឹងប៉ុន្តែខ្ញុំនិយាយពីបច្ចុប្បន្នភាពឲ្យបានដឹងវិញគឺតាមការប្រកាសរបស់លោកអគ្គមេបញ្ជាការកងទ័ពរបស់អ៊ុយក្រែនហើយនិងលោកហ្សេលិនស្គីជាក់ថាត្រឹមថ្ងៃទី16ណាថ្ងៃទី16គឺខាងទាហានរបស់អ៊ុយក្រែនបានសម្រុកចូលបានយកបាន80ភូមិនិងក្រុងជាពិសេសក្រុងធំមួយណាហើយនិងគ្រប់គ្រងដីបាន1150គីឡូម៉ែត្រការ៉េអញ្ចឹងមកដល់ពេលនោះប៉ុន្តែកន្លែងនេះដោយសារតែរឿងដែលអ្វីខ្លះដែលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពចូលបានខ្លាំងអញ្ចឹងបើខ្ញុំបានចែករំលែកឲ្យចំណេះដឹងនេះឲ្យបងប្អូនបានដឹងបើតាមអតីតអ្នកណោមពាក្យរបស់ខាងកងកម្លាំងរបស់អ៊ុយក្រែនគឺលោក Vladislav គាត់បានប្រាប់ VOA ភាសារុស្ស៊ីថាការស៊ើបការសម្ងាត់របស់អ៊ុយក្រែនហើយនឹងអាវុធដែលផ្ដល់ដោយសហរដ្ឋអាមេរិកគឺប្រភេទអាវុធប្រភេទ HIMARS បងប្អូននៅចាំបានឲ្យប្រភេទអាវុធប្រភេទ HIMARS ហ្នឹង
គឺត្រូវបានគេប្រើប្រាស់យ៉ាងខ្លាំងនៅក្នុងប្រតិបត្តិការនឹងហើយព័ត៌មានចុងក្រោយកាលពីម្សិលមិញក៏ចឹងដែរម្សិលមិញអាវុធរបស់ហើយអាវុធរបស់អាមេរិកគឺហៃម៉ាស់នោះបានគេត្រូវបានគេប្រើដើម្បីកំទេចស្ពានពីរធំៗដែលអាចរុស្ស៊ីដឹកកងកម្លាំងមកជួយខ្លួនបានហ្នឹងគឺហៃម៉ាស់បាញ់ទៅកំទេចស្ពានដែលមិនឲ្យរុស្ស៊ីយកទ័ពមកជំនួយបានអញ្ចឹងបាញ់ពីចម្ងាយហៃម៉ាស់បានពីចម្ងាយអ្វីដែលសំខាន់របស់ហៃ
ស៊ើបការសម្ងាត់អីយ៉ាងម៉េចហ្នឹងគឺបើតាមអ្នកជំនាញអាមេរិកគាត់បាននិយាយតាំងពីសង្គ្រាមរុស្ស៊ីចាប់ផ្ដើមភ្លាមៗមកម្លេះគាត់ថាការស៊ើបការសម្ងាត់របស់ទាហានអ៊ុយក្រែនហ្នឹងគឺខ្លាំងជាងអាមេរិកទៅទៀតខ្លាំងគឺចង់និយាយថានៅក្នុងតំបន់ហ្នឹងដោយសារតែអ៊ុយក្រែនគាត់និយាយភាសារុស្ស៊ីមានអីដូចគ្នាគាត់ឈាមជ័ររុស្ស៊ីខ្លះដែរហើយទាហានរុស្ស៊ីខ្លះជាប់ឈាមជ័រអ៊ុយក្រែនអញ្ចឹងទៅម្នាក់ម្នាក់មានអារម្មណ៍ស្នេហាជាតិអញ្ចឹងគេលួចផ្ដាល់ព័ត៌មានមកឲ្យប្រទេសគេវិញអញ្ចឹងដែរណាអញ្ចឹងតាមការបកស្រាយរបស់គាត់គឺអាមេរិកការស៊ើបការសម្ងាត់ហ្នឹងគឺខាងអ៊ុយក្រែនអាចពឹងអាមេរិកតែទៅលើការមើលពីលើមេឃទេផ្កាយរណបមើលទីតាំងទាហានរបស់រុស្ស៊ីនៅកន្លែងណាកន្លែងណាហ្នឹងកន្លែងហ្នឹងអ៊ុយក្រែនខ្វះក៏ប៉ុន្តែទៅលើដីការរៀបចំផែនការដាក់ចល័តទ័ពចល័តអីហ្នឹងគឺអ៊ុយក្រែនអាចដឹងជាងសហរដ្ឋអាមេរិកផងនេះបើតាមអ្នកជំនាញណាអញ្ចឹងត្រឡប់មករឿងយើងវិញគឺអ្នកជំនាញហ្នឹងក៏បានប្រាប់ខាង VOA គឺថាការស៊ើបការសម្ងាត់របស់ខាងទាហានអ៊ុយក្រែនគឺ work perfectly បានល្អអត់ខ្ចោះតែម្ដងអញ្ចឹងហើយបានជាពេលដែលមានទាហានរបស់រុស្ស៊ីជាច្រើនដែលបញ្ជូនមកតំបន់ Kursk ដើម្បីជួយទាហានរបស់ខ្លួនចូលជើងនៅទីនោះត្រូវបានបំផ្លាញតែម្ដងឃើញទេណាគឺបានន័យថាពេលដែលរុស្ស៊ីដឹងថាទាហានអ៊ុយក្រែនចូលតំបន់ Kursk ហ្នឹងគេបញ្ជូនការពិតបញ្ជូនកម្លាំងហើយនៅបញ្ជូនអាវុធមកជួយពួកទាហានឈរជើងនៅនឹងដែរក៏ប៉ុន្តែខាងអ៊ុយក្រែនក៏ស៊ើបការច្បាស់មកថាឥឡូវនឹងឡាននឹងទៅដល់ណាដឹកដល់ណាដល់ណាបូកជាមួយនឹងអាវុធរបស់ខាងអាមេរិកឲ្យទៅនឹងហើយម៉ាស់នឹងបាញ់ត្រង់ទៀតបាញ់ចំទៀតអញ្ចឹងថាគាត់ថាអូនៅនេះឈប់កន្លែងនេះហើយដាក់ទៅចំខ្ទេចអញ្ចឹងមកគាត់ថា destroy អាវុធនឹងច្រើនហើយដូចគេមាន drone មើលពីលើទៀតអញ្ចឹងគឺគាត់ឲ្យ credit នឹងទៅលើអាវុធរបស់អាមេរិកនឹងគឺទៅនឹងប្រើត្រឹមប្រភេទ HIMARS ទេណាគាត់ថាជាការពិតហើយណាគឺជាការពិតហើយអាវុធដែលដុតកំឡោចទាហានរុស្ស៊ីខ្លាំងជាងគេគឺ HIMARS នឹងតែម្ដងដែលបានប្រែคลายអាវុធនឹងសម្ភារៈនឹងទាហានរបស់រុស្ស៊ីឲ្យទៅជា turn ashes a huge amount of weapons equipment and personnel of the Russian army គេបានន័យថាទាហានសម្ភារៈនឹងអាវុធរបស់រុស្ស៊ីជាច្រើននឹងត្រូវបាន HIMARS ដាក់ទៅកំទេចឲ្យคลายទៅជាផេះតែម្ដងហើយបើសិនជាការដែលសហរដ្ឋអាមេរិកអនុញ្ញាតឲ្យប្រើអាវុធនោះគឺអាចនឹងប្រើបានទៀតណាហើយក្នុងរយៈពេលប្រហែលថ្ងៃនេះគឺខាងទាហានរបស់អ៊ុយក្រែនចូលទៅក្នុងដីរុស្ស៊ីនឹងយឺតបន្តិចគាត់ថាយឺតបន្តិចក៏ប៉ុន្តែមិនមែនដោយសារការតស៊ូប្រឆាំងរបស់ពីកងកម្លាំងរបស់រុស្ស៊ីទេគឺដោយសារតែ supply line នោះវា stretch គឺបានន័យថាវាឆ្ងាយពេកអញ្ចឹងខ្លាចចូលជ្រៅទៅអត់មានកម្លាំងអីគ្រប់គ្រងពីខាងក្រៅអញ្ចឹងគេវាយផ្ដាច់វិញអញ្ចឹងម្នាក់មុននឹងចូលបន្ថែមនោះត្រូវប្រយ័ត្នចូលឲ្យស្មើដៃគ្នាដើម្បីកុំឲ្យគេវាយពីក្រោយបានអញ្ចឹងបានដោយសាររឿងហ្នឹងហើយបានជាខាងអ៊ុយក្រែនគាត់មិនអាចចូលទៅក្នុងដីរុស្ស៊ីបានលឿនពីព្រោះវាយចូលដីគេវាភូមិសាស្ត្រខុសគ្នាឥឡូវនេះគឺរូបភាពនេះមួយចែកឲ្យបងប្អូនមើលហើយយើងមានការសំណោះសំណោកទាំងអស់គ្នាដែរណាយើងក្នុងនាមជាមនុស្សធម៌ជាមនុស្សជាតិនេះគឺជារូបភាពដែលប្រជាពលរដ្ឋរុស្ស៊ីគាត់មកតម្រង់ជួរគ្នាប្រជាពលរដ្ឋរុស្ស៊ីនៅក្នុងតំបន់ Kursk ហ្នឹងណាគាត់មកតម្រង់ជួរគ្នាដើម្បីចោះឈ្មោះសុំជំនួយពីព្រោះឥឡូវគាត់ខ្លាចទៅជាជនភៀសសឹកនៅក្នុងប្រទេសរបស់គាត់ហ្នឹងអញ្ចឹងពីមុនយើងឃើញតែទស្សនភាពនេះទៅលើប្រជាពលរដ្ឋអ៊ុយក្រែនទេឥឡូវនេះគឺនៅលើប្រជាពលរដ្ឋរុស្ស៊ីវិញហើយអញ្ចឹងសង្គ្រាមធ្វើឲ្យមេតនីទៅលើជនស៊ីវិលអញ្ចឹងហើយបានជាច្បាប់សង្គ្រាមច្បាប់របងការសហជីវជាតិគឺគេឲ្យការពារជនស៊ីវិលពីពួកគ្នាគ្មានពាក់ព័ន្ធអីនៅក្នុងមហិច្ឆតានយោបាយមហិច្ឆតាប្រតិដីនឹងទេអញ្ចឹងត្រូវតែការពារអញ្ចឹងយើងមើលទស្សនភាពជាពិសេសរូបភាពកូនក្មេងនេះការពិតបើសិនជាតាមធម្មតាគេ blur ភ្នែកណាប៉ុន្តែដោយសារតែនេះវានៅឆ្ងាយដែរមិនសូវឃើញអញ្ចឹងគេទុកឲ្យឃើញនៅអណ្ដាតក្មេងអញ្ចឹងនេះគឺជារូបភាពទីប្រជាពលរដ្ឋរុស្ស៊ីនៅតំបន់ Kursk មកតម្រង់ជួរសុំជំនួយហើយបើតាមព័ត៌មានចុងក្រោយដែលខាង VOA ទទួលបាននោះគឺមានពលរដ្ឋរុស្ស៊ីយ៉ាងប្រហែលជាខ្ទង់200000នាក់ហើយបានភៀសខ្លួនចេញពីលំនៅឋានខ្លាចជាជនភៀសសឹកណាអញ្ចឹងជារឿងមួយគួរឲ្យអាណ័យអាធម៌ណា
នេះបើតាមអ្នកជំនាញគាត់ថាបើសិនជាអាមេរិកអនុញ្ញាតឲ្យប្រើប្រភេទអាវុធ ATACMS ក៏ប្រព័ន្ធមីស៊ីល ATACMS ដែលអាចបាញ់បានរហូតដល់ចម្ងាយ300គីឡូម៉ែត្រហ្នឹងគឺអាចនឹងល្បឿននៃការដែលអ៊ុយក្រែនចូលទៅក្នុងប្រទេសរុស្ស៊ីហ្នឹងគឺកាន់តែខ្លាំងបន្ថែមទៀតអញ្ចឹងប៉ុន្តែគាត់មិនឲ្យសហរដ្ឋអាមេរិកមិនឲ្យទេនេះបើតាមលោក John Hardy ណាលោក John Hardy ហ្នឹងលោកជាអនុប្រធាននៃកម្មវិធីមួយសម្រាប់ប្រទេសរុស្ស៊ីនៃមូលនិធិសម្រាប់ប្រជាធិបតេយ្យការការពារប្រជាធិបតេយ្យគាត់ថាបញ្ហាណាគាត់ថា I think Washington is the main problem here គាត់ថាអាមេរិកគឺជាបញ្ហាធំនៅកន្លែងនេះដោយសារអាមេរិកមិនអនុញ្ញាតឲ្យប្រើអាវុធធំទំនើបរបស់ខ្លួនអញ្ចឹងទៅសម្ព័ន្ធមិត្តហ្នឹងក៏អត់ហ៊ានដែរគាត់ថាប្រសិនបើអាមេរិកបើកភ្លើងខៀវ green light ប្រសិនបើអាមេរិកឲ្យភ្លើងខៀវឲ្យប្រើមីស៊ីល ATACMS ហ្នឹងទៅឲ្យប្រើបានន័យថាឲ្យប្រើបាញ់ចូលក្នុងទឹកដីអាមេរិកជុំជួសជុះទឹកដីរុស្ស៊ីគឺគាត់គិតថាខាងអង់គ្លេសបារាំងប្រហែលជានឹងអនុញ្ញាតឲ្យប្រើមីស៊ីលរបស់គេដែលផ្ដល់ឲ្យអ៊ុយក្រែននោះដើម្បីចូលនឹងបានដែរអញ្ចឹងអាមេរិកនៅអត់ទាន់ឲ្យនៅលើឡើយទេណាអញ្ចឹងអាចត្រឹមប្រើបានហៃម៉ាស់ហៃអីហ្នឹងអាចប្រើបានជាវត្ថុធម្មតាអញ្ចឹងបងប្អូនយើងបើកវងកញ្ចក់បន្តិចនៅក្នុងអត្ថបទនេះក៏និយាយដែរប៉ុន្តែខ្ញុំមិនហៃឡៃទេគឺនេះជាលើកទី1ហើយណាក្នុងចាប់តាំងពីសង្គ្រាមលោកលើកទី2មកដែលទឹកដីរបស់រុស្ស៊ីមានបរទេសចូលឈ្លានពានបើគឺខាងអ៊ុយក្រែនទៅឈ្លានពានអញ្ចឹងវាជារឿងមួយអាម៉ាស់សម្រាប់ខាងលោក Vladimir Putin ផងដែរអញ្ចឹងនេះគឺជាសម្ដីរបស់អ្នកជំនាញបន្ថែមទៀតខ្ញុំមិនចូលលំអិតនឹងទេខ្ញុំសង្ខេបតែម្ដងក្នុងនេះពីនេះមកអញ្ចឹងគឺវាជាការមួយអាម៉ាស់របស់លោក Putin ផងដែរនេះបើទោះបីជាខ្លួនមិនអាចការពារទឹកដីបានក៏ដោយក៏ប៉ុន្តែលោក Putin នៅតែនិយាយរបៀបជាអ្នកក្លាហានតដែលគាត់នៅតែទី1គាត់ហៅការចូលឈ្លានពានអ៊ុយក្រែននឹងថាជាបប្រតិបត្តិការយោធាពិសេសនៅតដែលហើយនៅពេលដែលអ៊ុយក្រែនចូលឈ្លានពានទឹកដីរបស់គាត់ប្រហែលជាខ្ទង់10 20គីឡូទៅហើយហើយគ្រប់គ្រងដីរាប់ជាង1000គីឡូម៉ែត្រការ៉ាឡាទៅហើយគឺគាត់គាត់តែចាត់ថានេះគឺជាសកម្មភាពបង្កហេតុទ្រង់ទីធំទេហើយនៅពេលដែលគាត់ដាក់ប្រតិបត្តិការដើម្បីទប់ទល់នឹងការលុកលុយរបស់អ៊ុយក្រែនមួយហ្នឹងគឺគាត់ទៅប្រាប់ពាក្យថាជាប្រតិបត្តិការវិបោកទៅលើពួកភេរវករគឺអត់មានន័យថាជាសង្គ្រាមមិនហ៊ានថាគេចូលឈ្លានពានប្រទេសទៀតអញ្ចឹងបានន័យថាពេលខ្លះសុភាពបរោះគាត់គេប្រាប់ពាក្យថាគឺ couching his language បានន័យ carefully couching his language បានន័យគាត់ប្រើរៀបពាក្យហ្នឹងគឺប្រយ័ត្នប្រយែងណាដើម្បីមិនឲ្យមានកັບចំណាប់អារម្មណ៍ not does not want to draw attention to the failure to defend the country's borders គេបានន័យថាគាត់មិនចង់ឲ្យគេស្ដាប់ទៅឮថាគាត់នឹងប្រជាក្នុងការការពារទឹកដីរបស់រុស្ស៊ីទេអញ្ចឹងគាត់នៅតែនិយាយពាក្យថាអូនឹងជាទ្រង់ទីតូចនឹងកិច្ចការកបិកកបុកកបិកកបុកទេអញ្ចឹងណានោះគឺអត្តបទនឹងមានតែប៉ុណ្្នឹងខ្ញុំចែករំលែកឲ្យបងប្អូនបានដឹងទាំងអស់គ្នាជាចំណេះដឹងផងដែរបើមានអ្វីថ្មីសូមតាមដានហើយដូចខ្ញុំបានជម្រាបលើកមុនអញ្ចឹងគឺជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃពុធខ្ញុំមានព័ត៌មានសង្ខេបគេថាព័ត៌មានសម្រាំងប្រចាំថ្ងៃពីខាង VOA ផ្សាយជូនបងប្អូនទាន់ហេតុការណ៍ភ្លាមហើយនឹងបើសិនជាមាន breaking news ជាដំណឹងអន្តរជាតិដែលជាចាប់អារម្មណ៍គឺខ្ញុំនឹងជម្រាបជា breaking news មួយទៀតនៅ page របស់ VOA ណារបស់ VOA ប៉ុន្តែនេះជាការចែករំលែកចំណេះដឹងផ្ទាល់ខ្លួនសម្រាប់បងប្អូនទាំងអស់គ្នាទេណានៅ page នេះគឺជាការរៀនសូត្រដើម្បីឲ្យបងប្អូនចេះភាសាអង់គ្លេសខ្លះផងដើម្បីដឹងដំណើររឿងថ្មីផងសូមជម្រាបសួរបងប្អូនទាំងអស់គ្នានេះសូមចែករំលែកជាចំណេះដឹងមួយទៀតដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងអ្នកដែលនៅសហរដ្ឋអាមេរិកណាហើយនេះជាព័ត៌មានដែលចេញមកពីសហគមន៍ចិននៅក្នុងសហរដ្ឋអាមេរិកទេអញ្ចឹងខ្ញុំចែករំលែកនេះជាចំណេះដឹងសម្រាប់បងប្អូនទាំងអស់គ្នាចងចាំហើយនឹងអាចយកទៅអនុវត្តបានព័ត៌មាននេះខាង VOA ផ្សាយតាំងពីថ្ងៃទី7ខែសីហាតាមវិទ្យុហើយយើងបានដាក់ website តាំងពីថ្ងៃទី7ខែសីហាផងដែរហើយខ្ញុំយកមកចែករំលែកជាចំណេះដឹងនៅពេលនេះដើម្បីឲ្យបងប្អូនដឹងជាពិសេសចង់សម្ដៅទៅលើអ្នកដែលនៅសហរដ្ឋអាមេរិកណាអ្នកនៅសហរដ្ឋអាមេរិកមួយចំនួនគាត់តែងខ្ញុំឮគាត់និយាយគាត់បារម្ភថាគាត់មិនហ៊ានធ្វើសកម្មភាពអ្វីទេខ្លាចមានខាងរដ្ឋាភិបាលឬក៏អ្នកណាមកស៊ើបការស៊ើបអីពីគាត់ផ្ដាល់ព័ត៌មានធ្វើបាបបងប្អូនគាត់អញ្ចឹងប៉ុន្តែព័ត៌មាននេះជាព័ត៌មានដែលសំខាន់
ដែលបងប្អូនគួរតែចងចាំហើយនឹងរៀនសូត្រគឺតកតងនឹងបុរសជនជាតិចិនម្នាក់ដែលគាត់ធ្វើជាសកម្មជនប្រជាធិបតេយ្យការពិតពីដើមហ្នឹងគាត់ជាសកម្មជនប្រជាធិបតេយ្យប្រឆាំងនឹងរដ្ឋាភិបាលចិនហើយប៉ុន្តែចុងក្រោយគាត់បែរជាត្រូវខាងរដ្ឋាភិបាលចិនតកតងបានទិញបានហើយគាត់បែរជាស៊ើបការពីខាងសកម្មជនរបស់ចិនដែលនៅខាងក្រៅប្រទេសនឹងផ្ដល់ព័ត៌មាននឹងទៅឲ្យរដ្ឋាភិបាលខាងចិនទៅវិញណាអញ្ចឹងសម្រាប់បងប្អូនដែលនៅក្នុងសហគមន៍ខ្មែរបើសិនជាមានជួបបញ្ហានឹងគួរតែតាមស្ដាប់ព័ត៌មាននេះពីព្រោះអីទង្វើបែបនឹងគឺជាទង្វើខុសច្បាប់បើសិនជាមានព័ត៌មានគ្រប់គ្រាន់បងប្អូនអាចនឹងរាយការណ៍ទៅ FBI អីនឹងអាចនឹងគេចាប់អ្នកនឹងកាត់ទោសបានដែរអញ្ចឹងខ្ញុំសូមជូនករណីរឿងនេះមួយដែលខាង VOA បានផ្សាយជាភាសាខ្មែរហើយដកស្រង់ពី AP មកណាគឺបរិបទម្នាក់ដែលជាសកម្មជនប្រជាធិបតេយ្យត្រូវបានចាត់ប្រកាន់នៅក្នុងសហរដ្ឋអាមេរិកពីការផ្ដល់ព័ត៌មានសម្ងាត់ឲ្យចិនពីពួកបកប្រឆាំងពីក្រុមអ្នកប្រឆាំងអញ្ចឹងគឺបរិបទហ្នឹងគាត់ជាអ្នកស្រាវជ្រាវជាន់ខ្ពស់ទៀតណាអ្នកស្រាវជ្រាវជាន់ខ្ពស់ទៀតក៏មានដើមកំណើតចិនត្រូវបានចាត់ប្រកាន់កាលពីថ្ងៃអង្គារសប្តាហ៍មុនណានៅក្នុងសហរដ្ឋអាមេរិកពីការប្រើប្រាស់កិត្តិនាមគេឈ្មោះរបស់លោកនោះក្នុងនាមជាសកម្មជនគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដើម្បីប្រមូលព័ត៌មានស្ដីពីពួកបកប្រឆាំងហើយផ្ដល់ព័ត៌មាននេះទៅឲ្យរដ្ឋាភិបាលនៅក្នុងប្រទេសរបស់លោកប្រទេសចិននឹងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP ណាគឺគាត់ធ្វើជាអ្នកប្រឆាំងរដ្ឋាភិបាលចិនប៉ុន្តែប្រមូលកម្លាំងណាប្រឆាំងនឹងរដ្ឋាភិបាលចិនហ្នឹងយកព័ត៌មានហ្នឹងពីបងប្អូនគេពីអីអីនៅអាមេរិកហ្នឹងឲ្យទៅរដ្ឋាភិបាលចិនដើម្បីតាមធ្វើបាបហើយខ្ញុំឃើញមានបងប្អូននៅអាមេរិកនេះក៏មានការព្រួយបារម្ភចឹងដែរដូច្នេះបងប្អូនអាចនឹងរៀនសូត្រពីគំរូនេះហើយអាចប្តឹងទៅអាជ្ញាធរបានហ្នឹងបើសិនជាបើយោងតាមគណៈវិនិច្ឆ័យសាព័ន្ធនៅក្នុងទីក្រុងញូវយ៉កបានចេញសាលក្រមនៅក្នុងរឿងក្តីរបស់លោកស៊ូជុនវ៉ាងដែលគាត់បានជួយបង្កើតក្រុមគាំទ្រលទ្ធិប្រជាធិបតេយ្យនៅក្នុងក្រុងនោះគឺបានន័យថាគាត់ជាមេបណ្ដាញមេក្រុមអ្នកប្រជាធិបតេយ្យប្រឆាំងចិននៅទីក្រុងញូវយ៉កតែម្ដងមកមេហ្មងធម្មតាយើងកូនចៅយើងទៅជឿមេហើយសារមេនោះបែរជាអ្នកធ្វើការឲ្យទៅខាងរដ្ឋាភិបាលចិនវិញអញ្ចឹងបងប្អូនអ្នកនៅអាមេរិកចង់ចាំរឿងហ្នឹងហើយបើបងប្អូនណានៅខ្មែរដែលចូលចិត្តស្ដាប់ការចែករំលែករបស់ខ្ញុំមានបងប្អូននៅអាមេរិកជួយរំលែកអាហ្នឹងឲ្យបងប្អូននៅអាមេរិកវិញផងណាអញ្ចឹងគឺគួរតែឲ្យបានដឹងពលរដ្ឋអាជ្ញាបាននិយាយថាតាមការបញ្ជាក់របស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់ចិននិងក្រសួងសន្តិសុខរដ្ឋលោកវ៉ាងបានរស់នៅជាមនុស្សមុខពីរអស់ជាមួយទស្សវត្សហើយចាំបានន័យថាគាត់ជាអ្នករាយការណ៍ពីសហគមន៍ចិនផងទៅឲ្យរដ្ឋាភិបាលចិនហើយបែរជានៅខាងក្រៅធ្វើជាសកម្មជនប្រឆាំងនឹងចិនវិញអញ្ចឹងបើតាមការឲ្យដឹងគឺគាត់ធ្វើសកម្មភាពនេះជាមួយទស្សវត្សហើយគឺជាង10ឆ្នាំទៅហើយធ្វើសកម្មភាពបែបហ្នឹងមិនដូចជាគាត់យកព័ត៌មានអ្វីបានខ្លះអគ្គរដ្ឋអាជ្ញារងរបស់សហរដ្ឋអាមេរិកលោកស្រីAllen បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍បើកចំហកាលពីខែមុនគឺបានតាំងពីខែកក្កដាណារឿងសំណុំរឿងនេះគេតាមយល់គេកាត់ដល់ដំណាក់កាលកាត់ទោសហើយថាក៏តែចុងចោតបានខ្លែងធ្វើជាអ្នកប្រឆាំងរដ្ឋាភិបាលចិនដូច្នេះលោកអាចមានភាពជិតស្និទ្ធទៅនឹងមនុស្សដែលជាអ្នកប្រឆាំងពិតប្រាកដទៅនឹងរដ្ឋាភិបាលចិនហើយបន្ទាប់មកចុងចោតបានក្បត់នឹងមនុស្សទាំងនោះគឺមនុស្សដែលបានទុកចិត្តលោកដោយរាយការណ៍ព័ត៌មានពីពួកគេទៅឲ្យចិនទៅវិញណាហើយលោកវ៉ាងត្រូវបានគេចោទប្រកាន់ថាបានធ្វើសកម្មភាពឃុបឃិតធ្វើជាភ្នាក់ងារបរទេសដោយមិនបានផ្ដល់ព័ត៌មានដល់រដ្ឋមន្ត្រីក្រសួងយុតិធម៌ការពិតនៅខាងសហរដ្ឋអាមេរិកណាឯងជាភ្នាក់ងារបរទេសអីមែនប៉ុន្តែត្រូវចុះឈ្មោះទៅខាងក្រសួងយុតិធម៌ហើយលោកវ៉ាងគាត់មិនសារភាពទទួលកំហុសរបស់ខ្លួនទីតាមការចាត់ប្រកាន់ទៅគាត់ថាគាត់មិនមែនអញ្ចឹងទេអញ្ចឹងគឺការចែករំលែករបស់ខ្ញុំកន្លែងនេះគឺជាការមេរៀនមួយសម្រាប់បងប្អូននៅសហគមន៍ខ្មែរអាមេរិកាំងឲ្យបានរៀនសូត្រផងដែរបើកាលណាយើងវាមានលក្ខណៈពីរដែរណាមានលក្ខណៈពីរដែរគឺបើឃើញនរណាម្នាក់យើងកុំចិត្តទៅចោទគេថាអូអ្នកនេះលក់ក្បាលអូអ្នកនេះលក់ក្បាលអូនោះអាហ្នឹងយើងអត់មានភ័ស្តុតាងកុំទម្លាប់ចោទគេអញ្ចឹងប៉ុន្តែបើសិនជាយើងសង្ស័យពិតប្រាកដមែនតាមដានអ្នកនឹងឲ្យច្បាស់ហើយរីកាឲ្យ FBI គេនឹងមកចាប់ហើយណាបើសិនជាអ្នកនេះពិតជាភ្នាក់ងាររបស់ខាងរដ្ឋាភិបាលនៅភ្នំពេញអីមកយកការសម្ងាត់ពីបងប្អូនឯហ្នឹងតាមចងក្រងព័ត៌មាននឹងឲ្យច្បាស់ហើយអាចរីកាគេអាចនឹងចាប់ខ្លួនណាគេនឹងចាប់ខ្លួនពីបទ
ខ្លាចបន្លំចឹងបានអញ្ចឹងខ្ញុំឃើញកន្លងមកឃើញមានការបង្ហោះ Facebook ពីសារអ្នកនេះលួចនិយាយទៅខាងភ្នំពេញខាងអីចឹងទៅប៉ុន្តែបើសិននិយាយបងប្អូនមានច្បាស់មែនមិនបាច់ធ្វើបង្ហោះប៉ុណ្ណឹងទេអាចរីកាទៅខាង FBI គេនឹងចាត់ការទៅតាមនឹងទៀតដែរណាបាទនេះជាចំណេះដឹងមួយដែរសម្រាប់បងប្អូនសូមអរគុណសូមជម្រាបលា